on vengeance. Hello បងប្អូនអរគុណស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីមកតាមសន្យាថ្ងៃនេះយើងមកធ្វើការ exchange យកខ្សែកាពី rating កៅ6កាន់ the wheel ហើយ yeah គឺយើងនឹងមកធ្វើការ exchange គាត់ទាំងអស់គ្នាបន្ទាប់មកយើងនឹងធ្វើការបើក exchange player ទាំងអស់គ្នាអញ្ចឹងដើម្បីបើក exchange កីឡាករ underwear នេះបានគឺយើងត្រូវធ្វើការរក token របស់គាត់អញ្ចឹង token របស់គាត់គឺទីមទីខ្លាំងមែនតើអញ្ចឹងថ្ងៃនេះយើងនឹងមកធ្វើការយក token របស់គាត់ដាក់ចឹងនេះលះបងមេឌីនី92អ្ហាលីចិនມັນជាបញ្ហាទេអ្នកនរនេះយើងសបោកឡាកដែរទេមក84ឯហ្នឹងបាទគឺយើងងាយស្រួលការរកទេចឹងយើងធ្វើការ exchange យក token គាត់ធម្មតាមួយមកដល់ខែ token ទី8ហ្នឹងរៀបបាក់អីយ៉ាបានចលាមួយទេអ្នកនរនេះបាទມັນត្រឹមតែ token ទេបាទអីយ៉ា another laporte បាទអូខេ85គ្រាន់បើអ្នកនរគ្នាតោះមកទៀតយើងចូល pack អូគីផើចឹងយើងមាន2នាក់យើងធ្វើការផលិតបាយ7បាទបាយ7នេះຕົកលីចិនដល់អ្នកនរគ្នាបាទលីចិនចិនទៅ83មិនជាបញ្ហាអមយើងធ្វើការ exchange បាន token ទី7អូខេចូល token ទី6បាទ88 La Liga player ម្នាក់85បាទ85 3នាក់82 3អ្នកចា82 3អ្នក80បាទ4អ្នកចឹងយើងធ្វើការ exchange បន្តទៀតអ្នកនរនេះសំខាន់របាក់តាភេក token ទី7ទី8ទេដែល requirement វាទីទីកលាករនឹងធំដែរអ្នកនេះបាទយើងត្រឹម86ឯងយើងធ្វើការ exchange ធម្មតាធម្មតាបានអ្នកនរនេះមិនជាបញ្ហាទេបាទទៀតយ៉ាងណាក្នុង FC Mobile នេះគឺមិនត្រូវជាទីមទីឲ្យយើងស្ដាយកលាករដូចនៅក្នុងប៉េសទេក្នុងប៉េសពេលខ្លះស្ដាយដែរកលាករមកយើងទុកលេងក្នុងនេះគឺបង្កលើ rating ខ្លាំងមែនតើកលាករមួយមួយណាអញ្ចឹងគាត់ក៏មាន rating ខ្ពស់ខ្ពស់ដើម្បីលេងក្នុងការ online អីគាត់បើគេដែរអ្នកនរគ្នាកលាករក្នុងនេះ rating មកប្រហាក់ទុកគេដែរណានៅពេលដែលយើងលេងឡើងទៅដល់កម្រិតមួយជួបជាមួយអ្នកខ្លាំងគឺពិបាកមែនទែនព្រោះកលាករដែល rating ខ្ពស់ពីច្រើនយើងគេគាត់ទទួលពីចម្ងាយហ្នឹងក៏ខ្លាំងដែរអញ្ចឹងវាពិបាកទុកគេដែរអ្នកនរគ្នាអញ្ចឹងយើងមិនដល់ទុកខាន់សឹងដែរណាអូបាទ Bulgari player អត់មានមិនជាបញ្ហាទេចំពោះបញ្ហាទៅហ្នឹងយើងទៅ market ទៅបាទ market Bulgari player តោះមកយើងធ្វើការ search មកអ្នកនរគ្នាបាទយើង delete អានេះចោលតោះមកយើង search nation របស់គាត់តែម្ដងយើងសើចមកអ្នកនរគ្នាយើងទៅគេដែរ ring free តិចមកអត់ត្រូវបាក់ Bulgari player អ្នកនរគ្នាអេមិនយើងភ្លេចមើលអ្នកនរគ្នា81មិន Bulgari player អ្នកនរគ្នា Bakery មានតែជាតិ basic ខ្ញុំទិញឡាកោច្រឡំទៀតមិនមិន81 plus អឺមកបាត់តាមទិញខុសកលាករបាទអ្នកនរគ្នានេះយើងដាក់ rating 81មកយើងសើចបានកលាករ Bulgari ប៉ុណ្ណេះដែរអ្នកនរគ្នាបើតម្លៃរឿងខ្លៃដែរហ្នឹងណាតែមិនជាបញ្ហាទេយើងទិញអាណាថោកជាងគេទិញ Underwheel តែម្ដងទៅបាទទិញ Underwheel ដូរយក Underwheel ដែរអ្នកនរគ្នាបាទអាកោខំយើងអត់ចង់ទិញទិញច្រើនអត់បានអ្នកនរគ្នាឥឡូវយើងទិញបានទេអ្នកនរគ្នាបាទនេះយើង claim គាត់ claim គាត់យកទៅគាត់ exchange យកគាត់វិញបាទនេះបាទអឺបាទភ្លេចមើលទៅហ្នឹងអញ្ចឹងយើងធ្វើការ exchange នៅ page ទី3អ្នកនរគ្នាបាទ page ទី3យកមកបាទរកគេសិនគ្រប់នេះបាទម្នាក់ផុសលីកលីកផុសលីកអាហ្នឹងខុសលីកពេទ្យអ្នកនរគ្នាយកចង់គៀងអូខេវគ្គនេះស្រួលស្រួលអ្នកនរគ្នាត្រឹមកន្លងពីបញ្ញាពីបញ្ញាយកបានហើយយើងធ្វើការ exchange បន្តទៀតនិយាយទៅដល់វគ្គនេះរៀងស្រួលទេយើងមកបាក់តាថ្វាយវគ្គតិចចង់ក្រោយចាំចង់ដាក់ចកេះទៀតយ៉ាងនេះយើង quick តែម្ដងទៅកុំឲ្យចំណាយពេលយូរអ្នកនរគ្នាអញ្ចឹងយើងយ៉ា
ធ្វើសប្រៃឯងចង់មក184មកវិញដែរអ្នកនេះមិនជាបញ្ហាអញ្ចឹងចុងក្រោយគឺអត់មានអីទេគឺយើងធ្វើការ exchange យក Underwheel តែម្ដង96មិនណយអ្នកនេះមិនងាយរកសាយកាពី96ណាគឺពិបាកដែរអូខេអញ្ចឹងយើងបាន96ហើយអញ្ចឹងយើងនឹងមកធ្វើការ exchange នៅ event នេះជាបន្តទៀតដោយសារយើងមានកលាករ4អ្នកដែរអ្នកនេះហើយ4អ្នកថ្ងៃហ្នឹងខ្ញុំមាន942 951 961អញ្ចឹងខ្ញុំមិនខំថាយើងនឹងអាច exchange នៅបានកលាករល្អក្លាកោល្អនេះបងប្អូនគេញ៉ាំចាំមើលបងប្អូនថាបានក្លាកោណាទៅបាទបានដូម៉ារូម៉ាមួយក៏បានដែរមកចាំយូតោះទៅតែម្ដងនេះបងប្អូនបាទតាមមើលបងប្អូនបាទប៉ូទូហ្គាល់អប៊ីអូយចាប់ហើយហើយតែចាញ់លីលយូណៃតេដដល់តែ94ហើយបាទអូខាត់ខាត់ធ្ងន់មែនតើអើយចាប់ហើយអបាយអបាយអបាយថ្ងៃនេះលេលត់ហើយអ្នកនរគ្នាអើយអត់ចាញ់ទេអត់ចាញ់ទេចប់ហាត់មែនតែនតែម្ដងបាទអញ្ចឹងក្នុងវីដេអូហ្នឹងគឺយើងមានតែប៉ុណ្្នឹងទេវាស្នាញុំមិនដល់ទេហើយបងប្អូនយើងក្នុងក្រុមសិតម្នាក់ម្នាក់សិតស៊ីដានហើយខ្ញុំចំណាយដែរទៅខ្លះតែធ្វើម៉េចអត់ពេលវាស្នាអញ្ចឹងមានតែប៉ុណ្្នឹងជួបគ្នាវីដេអូបន្តបាយបាយ